អតីតអង្គអំដែនរៀលដល់ពេញអារម្មណ៍ខ្ញុំកាពិនបច្ចុប្បន្នលេចឡើងនីឡំនំចិត្តក្រៀមក្រំលោកធំលួងលួយពីមកទទួលតែជាកាពិនមិនដែលនឹកគិតថាកើតឡើងឡើយរឿងរ៉ាវជីវិតកើតមានបញ្ហាអើយសាវរីអើយមានមកធ្វើអីហើយជួបធ្វើអីបើគុំតែត្រួតបើគុំជួបធ្វើអីកើតមានឡើងពិតសុបិនទាំងថ្ងៃលុបអនុសាវរីយ៍ធ្លាប់ដិតដាលចិត្តសុបិនបើភ្នែកខ្លាចឈួងនឹកស្មានតោតួមិនបានតែជាកាពិនអនុសាវរីយ៍នៅតែដើមដិតលីនឹងកាពិនពិបាកតទួតែជាការពិន